បាទសួស្តីបងប្អូនសាសានុសិស្សថ្នាក់ទី12ទាំងអស់គ្នាចិត្តថ្ងៃនេះនឹងវិលជួបជាមួយនឹងលោកគ្រូសាស្ត្រាចារ្យថ្មីនៅលើមេរៀនទី11ដែលយើងនឹងសិក្សាអំពីបរិឋានពិភពលោកចិត្តថ្ងៃនេះក៏មិនខុសពីថ្ងៃមុនមុនដែរបាទលោកគ្រូនឹងធ្វើការបកស្រាយទៅលើខ្លឹមសារមេរៀនដើម្បីឲ្យបងប្អូនបានយល់បានដឹងទាំងអស់គ្នាថា merit 1ដែលគេនិយាម2បរិឋានពិភពលោកនេះគេចង់ឲ្យបងអូនទទួលបាននៅចំណេះដឹងនិងចំណេះធ្វើហើយនឹងមានអេរយាប័តបែបណាចម្ពោះសង្គមក៏ជាពិភពលោកដើមមូលបាទតោះអញ្ចឹងកុំឲ្យខាតពេលលោកគ្រូក៏នាំបងប្អូនទៅការខ្លឹមសារនៃមេរៀនទាំងអស់គ្នាតែម្ដង ចឹងមុននឹងចាប់ដើមខ្លឹមសារមេរៀនរបស់យើងលូសត្រាតែបងប្អូនទាំងអស់បានយល់អំពីពាក្យថាបរិធានជាមុនសិនណាបាទតើបរិធានគឺជាអ្វីបាទណាបរិធានគឺជាអ្វីចឹងបរិធានគឺជាអ្វីអ្វីដែលនៅជុំវិញខ្លួនយើងណាបាទបរិធានជាអ្វីអ្វីដែលនៅជុំវិញខ្លួនយើងរួមទាំងរបបដែលមានជីវិតនិងគ្មានជីវិតទាំងអស់នៅលើផែនដីនេះ បតិឋានមានសារៈសំខាន់ណាស់ក្នុងការរស់នៅប្រចាំថ្ងៃរបស់មនុស្សជាតិប្រកបជា t និងភវិរុទ្ធតៃតៃទៀតនៅលើភពផែនដីណាបាទអញ្ចឹងនិយមមន័យយ៉ាងខ្លីណាបតិឋានគឺសម្ដៅទៅលើអ្វីៗដែលនៅជុំវិញខ្លួនយើងរួមទាំងរបស់ដែលមានជីវិតនិងរបស់ដែលគ្មានគ្មានជីវិតបាទអញ្ចឹងរូបនេះបងឃើញហើយណាគឺជាការអបអសាទោទិវិបតិឋានជាតិ នឹងអន្តរជាតិពិភពលោកណាបាទនៅថ្ងៃ5មិថុនាបាទគេអភិរិយជីវៈចម្រោះដើម្បីយើងទាំងអស់គ្នាតើកត្តាអ្វីដែលជាមូលដ្ឋាននៃការបំលែងធនធានធម្មជាតិនៅក្នុងសហគមន៍របស់នេះអញ្ចឹងតាមការគិតរបស់បងអូនណានៅក្នុងសហគមន៍ដែលបងអូនកំពុងរស់នៅក្នុងពេលបច្ចុប្បន្ននេះ កត្តាអ្វីដែលជាមូលដ្ឋានចម្បងក្នុងការបំឡាយធនធានធម្មជាតិនៅក្នុងសហគមន៍របស់បងប្អូនបាទយើងសាកគិតទាំងអស់គ្នាមើលតើអ្វីដែលជាមូលដ្ឋាននៃការបំឡាយធនធានធម្មជាតិនៅក្នុងសហគមន៍របស់យើងបងប្អូនគិតថាអីចំណុចអីគេអញ្ចឹងកត្តាដែលជាមូលដ្ឋានក្នុងការបំឡាយធនធានធម្មជាតិនៅក្នុងសហគមន៍របស់យើងទី1គឺកត្តាមនុស្សចាំបាច់ណាស់បងប្អូនណាបាទមនុស្សគឺជា ប្រភពចម្បងឬក៏ច ிக តាចម្បងក្នុងការបំផ្លាញធនធានធម្មជាតិនៅក្នុងសហគមន៍របស់ខ្លួនបាទហើយបើខ្ញុំថាមនុស្សយើងមើលណាទៅលើសកម្មភាពរបស់មនុស្សចំពោះធនធានធម្មជាតិដែលនៅជុំវិញគាត់ការប្រកបអាជីវកម្មខុសច្បាប់អញ្ចឹងសួរថាគាត់ធ្វើអាជីវកម្មអីគេខ្លះណាតេតងតឹងទៅនឹងធនធានធម្មជាតិនៅក្នុងសហគមន៍របស់គាត់ការរស់ស៊ី ទៀតតូនត្នឹងទុនទីនថាមចិត្តច្រើនណាស់បងអូនឃើញហើយបាទកັບបំលាញ់ប្រៃឈើដើម្បីអីយកមកធ្វើគ្រឿងសង្ហារឹមណាយកមកធ្វើលំនូវឋានយកមកធ្វើបង្គោលរបងធ្វើបង្គោលភ្លើងយកមកធ្វើជាច្រើនទៀតណាទៀតតូនត្នឹងសព្កម្មអាជីវកម្ម បាទជិះឃើញច្រើនណាដុតជូងណាយកជូងលក់បាទចឹងច្រើនបន្តមកទៀតកតាមនុស្សដដែលគឺការរករករ៉ែដោយគ្មានប័ណ្ណខានត្រឹមត្រូវចឹងគាត់អ َد ឹងថាធ្វើមិនដើម្បីឲ្យអាជីវកម្មរបស់គាត់ការជីកកាយរ៉ែរបស់គាត់ហ្នឹងมันប៉ះពាល់ដល់ទុនធនធំចិត្តទេណាគាត់ដឹងធ្វើមិនឲ្យទៅបានរ៉ែមកគាត់កាយខុសបច្ចេកទេសបាទ ពេលដែលយោរ៉ៃហើយនៅសតដណ្ដៅធ្វើឲ្យបាក់ស្រុតអាចនឹងមានជួយដីណាជាប្រភពចម្បងដែលបំផ្លាញនៅធនធានធម្មជាតិទាំងអស់ណាការនេសាទត្រីក៏ដូចគ្នាដែរណាពិសេសគឺនៅក្នុងរដូវត្រីពងតែម្ដងខាងជលផលគាត់ហាមណាគាត់ខំប្រឹងរកវិធីដើម្បីទប់ស្កាត់ឲ្យត្រីនឹងវាចេះតែបង្កកំណើតនឹងវាច្រើនណាបាទដើម្បីឲ្យ បម្រើនឹងប្រគត់ផ្គងទៅលើបជីវជននឹងឲ្យវាបានច្រើនប៉ុន្តែបជីវរដ្ឋយើងអាចយល់នៅក្នុងចំណុចនេះគាត់ថារដូវត្រីពងក៏ដោយអាມັນពងក៏ដោយណាសំខាន់និ្សាតបានតានិ្សាតបានណាធ្វើហេសអញ្ចឹងគាត់អាចខ្វល់ហេសណាគាត់និ្សាតតែពេលនិ្សាតបានត្រីមកទៅឆ្ងាញ់អាពងឆ្ងាញ់នេះប៉ុន្តែក៏អាចបានកើតថាក្នុងត្រីមួយតើវាអាចបង្កើតកូនបានប្រមាណក្បាលហេសហើយក្នុងត្រីមួយនឹង ពេលដែលប umbai តើជាកូនតើកូនប្រហែលក្បាលអាចគត់គង់ទៅលើមនុស្សណាបានប្រហែលនេះក្នុងរយៈពេលអាហាររបស់យើងណាណាអញ្ចឹងឃើញនេះយើងមនុស្សយើងនឹងគឺជាប្រភពនៃការបំលែងធនធានធម្មជាតិសំខាន់ណាការប្រើប្រាស់ជីគីមីបាទក្នុងពេលបច្ចុប្បន្នជើងឃើញសម្បូនណាណាផ្លែឈើស្រូវអង្ករសត្វតែប្រើជីគីមីបន្លែត្រីសាច់ បាទមានដាក់គីមីដើម្បីកំអុយស្អុយរាក់សាទុកបានយូរមានប្រើជីគីមីដើម្បីវាធុំលឿនមានដាក់ទៅដើម្បីឲ្យមើលទៅស្រស់បាទផ្លែឈើណាអាខ្លះហ្នឹងខ្លះខែនៅទៅស្រស់អត់មានស្អុយអត់មានរួយបាទណាដាក់ទៅលើដំណាំស្រូវទៅលើដំណាំឧស្សាហកម្មផ្សេងៗទៀតបាទដូចជាដំឡូងដូចជាស្វាយចន្ទីដូចជាស្វាយណាធ្វើឲ្យ ផ្លែខុសរដូវបាទណាអញ្ចឹងច្រើនច្រើននេះកតានេះដែលធ្វើឲ្យធនធានធម្មជាតិនៅជំនួយយើងនឹងត្រូវបានបំផ្លាញណាខ្វះការអប់រំអញ្ចឹងមនុស្សខ្វះការអប់រំហើយគាត់អាចបានគិតដល់ចំណុចអវិជ្ជមានដែលកើតឡើងពីទង្វើរបស់គាត់ទេណាគាត់អាចបានគិតដល់ចំណុចទាំងអស់ហ្នឹងនេះបាទអញ្ចឹងជីនេះជាជីកតាដែលនាំឲ្យបំផ្លាញធនធានធម្មជាតិដ៏សំខាន់ណាស់នៅក្នុងសហគមន៍របស់យើងទី2គឺកតាធម្មជាតិខ្លួនឯង ចឹងធម្មជាតិក៏បំលែងធម្មជាតិខ្លួនឯងដូចជារំជួយដីបាទចឹងយើងមើលរំជួយដីកម្រិតខ្លាំងបំលាយទៅលើអីខ្លះណាសំណងអាគីាស្ពីនថ្ណលបលាយទលេបងស្ទឹងដើមឈើដែលដុះមកដួលរលំខូចតិចតិចណាខ ճ ល់ខ្ជុះបាក់អស់ហើយណាបាទដើមឈើធំធំណាខ ճ ល់ត្រូវបាក់បាក់ បន្ទប់ភ្នំភ្លើងឬក្រួសរៀងស្ងួតអញ្ចឹងគ្រួសរៀងស្ងួតនេះក៏សំខាន់ណាស់ដែរតែរៀងឲ្យងាប់អាគ្មានសល់អីណាហើយយើងមើលរយៈពេលប្រមាណឆ្នាំចុងក្រោយណាដូចនៅឥណ្ឌាយើងឃើញកំដៅនៃកម្ដៅកម្ដៅកើនឡើងណារហូតដល់40អង្សាជៀងដែលធ្វើឲ្យមានមនុស្សណារហូតដល់មានមនុស្សស្លាប់ទៅទៀតបាទអញ្ចឹងនេះគឺបណ្ដាលមកពីការបំផ្លាញទុនធានធម៌ជាតិរបស់យើងហ្នឹងណា តែកាលណាយើងនាំគ្នាបំផ្លាញដែលយើងអត់អភិរិយយើងអត់ការពារនៅនោះ thon thian ធម្មជាតិនោះធម្មជាតិទាំងអស់ហ្នឹងនឹងត្រឡប់មកបំផ្លាញយើងវិញណាយើងបំផ្លាញធម្មជាតិនៅពេលបច្ចុប្បន្នប៉ុន្តែនៅថ្ងៃអនាគតធម្មជាតិនឹងត្រឡប់មកបំផ្លាញយើងវិញណាយើងត្រូវចាំអញ្ចឹងដោយមួយដេចដែលហៅថាការបំពល់ទឹកបាទឥឡូវយើងនិយាយដល់ការបំពល់ទឹកម្ដងបាទទឹកនៅក្នុងដី ក៏រងការបំពល់ដែរដោយសារសកម្មភាពមួយចំនួនរបស់មនុស្សយើងចេកការបំពល់ទឹកគឺជាការធ្វើឲ្យបាត់បង់អុកស៊ីហ្សែននៅក្នុងទឹកណាបាត់បង់អនាម័យរបស់ទឹកដែលសម្រាប់ដល់ឬក៏ត្រង់ទៅដល់ជីវិតមនុស្សសត្វនិងរោគរោគជំងឺណាគេដែលយើងតែងតែនិយាយថាទឹកកខ្វក់ទឹកកខ្វក់ទឹកអត់អនាម័យហ្នឹងគេហៅថាទឹកដែលរងការបំពល់ណាទឹកដែលរងការបំពល់ កត anyway, -da like so, so, ាតាអ្វីដែលនອກមិនមានការបំពល់ទឹកចឹងយើងមើលទាំងអស់គ្នាកតាដែលនອກឲ្យមានការបំពល់ទឹកគឺទីមួយការបង្ហូកាក់សំណល់ពីរោងចាក់សហគ្រាសឬក៏ផ្ទះបាយសន្តាគារឬក៏ភោជនីយដ្ឋានចូលទៅក្នុងទឹកចឹងកាក់សំណល់យើងអាចបានវិកខ្ចប់ត្រឹមត្រូវណាយើងអាចទៅមានប្រព័ន្ធលូណាយើងប្រហូចូលទៅបាទអ្នកណាដែលធ្លាប់ឃើញលូទឹកស្អុយបងឃើញហើយណាបាទពពុះសាហាវជាងសប៊ូទៅទៀតណាខ្មៅបាទ ដូចលូដែលក្រុមក្មេងសំរាមយុវជនសំរាមនៃគាត់ប្រមូលសំរាមចេញវិញអញ្ចឹងបាទយើងមើលទៅគូខ្ពើមមែនតើណាទឹកណាទឹកស្អុយបាទអញ្ចឹងកាកសំណល់ទាំងអស់ណាវាចូលទៅក្នុងលូទឹកស្អុយលូទាំងអស់នឹងវានឹងហូរចូលទៅក្នុងស្ទឹកទៅក្នុងទន្លេដែលធ្វើឲ្យទឹកកខ្វក់ណាដែលធ្វើឲ្យទឹកកខ្វក់ទី2ការចាក់ឬបោះសំរាមចូលទៅក្នុងទឹកណាដែលយើងអាចបានគិត អត់បានគិតថាសំរាមនឹងវាអាចនឹងស្អុយរលួយដែលធ្វើឲ្យទឹកយើងខូចគុណភាពដែលទឹកយើងនឹងបាត់បង់នូវអនាម័យណាបាទមាត់ទឹកជាទៅដល់ជះទៅដល់បោះចោលបាទអ្នកខ្លះញ៉ាំហើយអត់បានវិិច្ខចប់អត់បានយកទៅទុកនៅក្នុងធុងសំរាមឯងក្បែរមាត់លេក្បែរមាត់បឹងឯងគួយលេងញ៉ាំបាទស្ដែកដីបកទ្វារក្រឹបក្រឹបបោះសបកចូលមាត់ទឹកផ្លោកណាបាទជាអត់បានគិត បាទធ្វើទឹករងការបំពល់ការចោះងូតលាងសัตว์បញ្ចុះទឹកសំតោណាបញ្ចុះសัตว์ឲ្យទឹកឬក៏ត្រាំឬក៏លាងសំភរៈដែលមានសារធាតុគីមីបាទនេះសត្វតែបំពល់ណាដូចយើងយើងតែងតលើគេនិយាយគ្នាណាបាទពេលទឹកឬក៏ម្ហូបបាទម្នាក់អត់ចេះខលម្នាក់ចេះខល បាទបានមកទេសយកទៅដល់គោស្បោនៅក្នុងនៅក្នុងចានហ្នឹងអីហូបមកខាងមកខាងខ្ញុំហូបមកខាងអត់ចេះហិលចេះអាសាធាតហិលវាសាយភ័យដល់គេសងសឹកវិញយកទឹកហ្នឹងមកលៀងដៃលៀងដៃមកជ្រុងមកខាងតပ်នៅនេះផ្ទាល់ហ្នឹងអាយផឹកមិនកើតបាទអាយលៀងដៃទៅអញ្ចឹងអាយលៀងតែមកខាងណាអាយផឹកមកខាងឃើញណាបាទហ្នឹងដូចគ្នាណាការចោះងូតសัตว์ចោះចោះងូតលៀងសัตว์ឬក៏បញ្ចោះសัตว์ឲ្យទៅផឹកទឹកនៅក្នុងហ្នឹង វានឹងធ្វើឲ្យទឹកហ្នឹងក៏ខ្វក់ដូចនេះណាពិសេសនៅតាមតំបន់ជនបទដែលរាជបវរគាត់ខ្វះការយុទ្ធដង្កលនេះបាទមាត់ស្រះទឹកស្រះគាត់ណាជ្រុងម្ខាងគាត់មានកំពង់ទឹកណាបាទកំពង់ទឹកចាស់ងូតចាស់គាត់ចាស់ងូតគាត់បោកខោអាវបោកអីនៅហ្នឹងអាជ្រុងម្ខាងទៀតឲ្យគោកបីចាស់ផឹកលៀង ដោះក្អែលគោដោះអីឲ្យលៀងសัตว์នៅនឹងអាជ្រុងមួយខាងទៀតគាត់ធ្វើមាត់កំពង់ឲ្យស្អាតមានស្ពានមានអីចឹងទៅគាត់ចុះរែកណាដងយកទៅប្រើបាទសុខថាអាទឹកនៅក្នុងស្រះតែមួយតែវាអាចផ្សាយភីទៅរកគ្នាបានដែរបាទបាទជួនកាលគាត់យកជ្រុងមួយខាងទៀតនោះអាធុងដែរគាត់បាញ់ថ្នាំសំឡាប់សត្វអឹតប្រើថ្នាំគីមីនោះគាត់យកទៅត្រាំនឹងដើម្បីឲ្យនៅក្នុងធុងនឹងវា វ sa ិសាសអាសាធិទ្ធិគីមីនឹងអាសាធិទ្ធិពុលនឹងអញ្ចឹងអាសាធិទ្ធិទាំងអស់ហ្នឹងឯងវាសាយភាយនៅក្នុងទឹកហ្នឹងដែលធ្វើឲ្យទឹកហ្នឹងខូចគុណភាពណាបាត់បង់នៅអូស្ម័នអូស៊ីសែនដែលត្រង់ត្រង់ដល់ជីវិតមនុស្សសត្វគរុជាទាំងអស់ហ្នឹងបាទការសង់ផ្ទះក្បែរកំពង់ផែຫມាត់តន្លេឬក៏នៅលើទឹកបាទអញ្ចឹងការសង់ផ្ទះក្បែរណាយើងបុកគ្រឹះបាទបុក ធ្វើឲ្យបាក់ឲ្យច្រោះអាច្រាំងណាច្រាំងទន្លេច្រាំងអីហ្នឹងបាទវាបាក់ធ្លាក់ចូលទៅក្នុងទន្លេណាទៅធ្វើឲ្យទឹកកខកខដូចគ្នាការធ្វើផ្ទះប ндай ទឹកផ្ទះប ндай ទឹកហើយបាទនិយាយទៅវាក្រកស្តាប់បង្គុនគាត់បន្តោបងធ្លាក់ចូលក្នុងទឹកហ្នឹងតែម្ដងណាជិកគាត់មានមានកន្លែងណាដែលត្រូវទំលាយដាក់ទៀតបាទអញ្ចឹងបង្គុននៅលើទឹកណា បាទត្រូវឈឺបាត់ជើងដាក់ទៅ plung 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 ចូលក្នុងទឹកទៅដល់ពេលត្រូវការដងទឹកយប់ម្ដាំបាយដងមកមើលអាអ្នកខាងលើហ្នឹងកំពុងតែ plung តែមកផ្លែតផ្លែតមកអាអ្នកក្រមយកធុងដងទឹកមកផ្លឹបមកល្ងឹតមើលមានឃើញអីបាទហើយសួយខទៅធុំក្លិនបហុកពេញឆ្នាំងនេះអីបាទម្ដងបហុកមកពីណាណាការធ្លាយឬក៏លាងធុងព្រេងនេះវាដឹកព្រេង បាទនេះបងមើលឃើញរូបហ្នឹងណាបាទអញ្ចឹងការធ្លាយណារូបទី2នេះយើងបង្ហាញពីការធ្លាយធុងដឹកនីវដឹកព្រេងណាបណ្ដាឲ្យឆេះទៅទៀតនេះឆេះណាបាទរូបនេះខ្ញុំបញ្ជាក់ថាខ្ញុំដកស្រង់ចេញពីឯកសារតាមអ៊ីនធឺណិតតាម Google មកទេបាទយ៉ាងអត់បានទៅថតណាទេណាបាទគ្រាន់តែជារូបតំណាងបាទនេះការចោសម្រាមផ្ដេសផ្ដាសដែលធ្វើឲ្យទឹកបងមើលឃើញទឹកឲ្យបាទឃើញណាបាក់ច្រោះ បាទសម្រាប់ទឹកស្អុយពពុះមើលមើលពពុះឃើញណាបាទអញ្ចឹងកតាទាំងអស់ហ្នឹងដែលជាការបំផ្លាញឬក៏ឲ្យមានការបំពុលទឹកបាទអញ្ចឹងមួយទៀតយើងនឹងចូលទៅដល់ការបំពុលខ្យល់ម្ដងអញ្ចឹងបងប្អូនស្កល់ខ្យល់ទាំងអស់គ្នាណាបាទມັນត្រឹមតែស្កល់ហេសធ្លាប់ទាំងថាគេទៀតអានេះអត់ដឹងខ្យល់ហេសបាទមែនទេបាទអត់ដឹងខ្យល់ហេសបើខ្លួនឯងមិនដឹងថាខ្យល់ហ្នឹងពណ៌អីផងណាបាទ ផ្លាស់ខ្ចលពរ្គហមជីកាបំពល់ខ្ចលការបំពល់ខ្ចលគឺជាការកាត់បន្ថយគុណភាពនៃខ្ចលដែលទ្រទ្រង់ជីវិតមនុស្សសត្វរុក្ខជាតិដោយបំផ្លាញឧស្ម័នអុកស៊ីសែនឲ្យចំនួននៅឧស្ម័នពុលដូចជាឧស្ម័នកាបូនិកឧស្ម័នអ៊ីដ្រូកាបូនជាដើម ចឹងនៅក្នុងខ្យល់ដែលសំខាន់ខ្យល់ដែលបរិសុទ្ធគឺមានតើអ៊ូស្មានអុកស៊ីហ្សែននេះដែលត្រង់ដល់ការចិញ្ចឹមជីវិតរបស់មនុស្សសត្វនិងរុក្ខជាតិបាទអញ្ចឹងយើងដឹងថានៅក្នុងបាយការៈណានៅពេលថ្ងៃរុក្ខជាតិគឺជួយស្រូបអ៊ូស្មានកាបូនិកហើយបញ្ចេញនៅអ៊ូស្មានអុកស៊ីហ្សែនដើម្បីឲ្យមនុស្សយើងស្រូបណាស់ដកសង្ខារប៉ុន្តែនៅពេលយប់រុក្ខជាតិទាំងអស់នោះ នឹងស្រោបយកអូស្មាន់កាបូនិកមកវិញអញ្ចឹងបានយើងឃើញពេលដែលយើងសម្រាក់គួយលេងក្រមដើមឈើពេលយកនោះគឺពេលខ្លះឆ្អល់ពោះហើមពោះមកដោយសារយើងបានស្រោបយកអូស្មាន់កាបូនិកចូលទៅក្នុងរាងកាយរបស់យើងណាតើកត្តាអ្វីដែលជាការបំពល់ខ្យល់តើខ្យល់រងការបំពល់ដោយសារអីទី1ខ្យល់រងការបំពល់ដោយសារការដុតអស់សម្រាម ឬថងប្លាស្ទិកណាបាទខ្ចោលរងកាបប៉ុលដោយសារការដុតអោសសំរាមឬថងប្លាស្ទិកអញ្ចឹងបងប្អូនធ្លាប់ឃើញឬក៏អ្នកខ្លះធ្លាប់ដុតខ្លួនឯងហ្នឹងពេលដែលយើងដុតអោសដុតសំរាមឬក៏ថងប្លាស្ទិកតើបងប្អូនឃើញផ្សែងណាពណ៌អីពណ៌ខ្មៅមែនណាផ្សែងពណ៌ខ្មៅអញ្ចឹងពណ៌ខ្មៅទាំងអស់បានមកពីណាបានមកពីអ៊ូស្មានកាបូនិកណាអញ្ចឹងអាផ្សែងទាំងអស់ហ្នឹងវានឹងសាយភាយនៅក្នុងបរិយាកាសដែលធ្វើឲ្យ អ៊ូស្ម៉ាន់អូសេសិនរបស់យើងនឹងបាត់បង់ណាបាទវាបាត់បង់នៅសល់អ៊ូស្ម៉ាន់កាបូនិចជំនួសមកវិញបាទអញ្ចឹងនេះទី1ទី2ការសំណល់ឲ្យគ្មានការវិិច្ខ្ចប់ត្រឹមត្រូវអ្នកណាខ្លះដែលធ្លាប់ញ៉ាំហើយយើងអត់វិិច្ខ្ចប់ត្រឹមត្រូវឬក៏ខ្ជិលកាប់ចោលឬក៏ខ្ជិលបែងចែកឬក៏ញែកវាណាញ៉ាំច្រកថងដាក់ក្នុងកំប៉ុងបោះចូលធុងសំរាមប្លុកប្លុកប្លុកណា បាទអ្នកខ្លះអាចក្រុមហ៊ុនសំអាតបកឋានណាសន្ត្រីបាទមកប្រមូលទម្រាំដល់ថ្ងៃគេមកយោរយៈពេលប្រហែលតើអាកាកសំណល់ដែលមានបន្លែត្រីសាច់មានជាតិទឹកនៅក្នុងនឹងវាអាចធ្វើឲ្យស្អុយរលួយបានអត់ឃើញណាស្អុយរលួយមែនអត់ស្អុយជាងអាធុំក្លិនស្អុយជូរវានឹងសាយភាយនៅក្នុងបរិយាកាសដែលធ្វើឲ្យអូស្មាន់អុកស៊ីសែននឹងបាត់បង់ហើយយើងនឹងស្រូបយកអូស្មាន់កាបូនិកចូលមក បាទណាបាទនឹងទី2ទី3ការបន្តោបងពីវាពីកាលចឹងការបន្តោបងពីវាពីកាលវានឹងធ្វើឲ្យអ៊ូស្មាត់អុកស៊ីហ្សែនបាត់បងដូចគ្នាណាបាទចឹងនៅភ្នំពេញគេមិនសូវមានណាបាទវាមិនសូវមានកន្លែងវាលឲ្យបន្តោបងមិនដល់ជំនបត្តិសពោបាទតាមផ្លូវមើលទៅជួរពុះខ្ជិលចាំទៅដល់បន្ទប់បន្ទប់ទឹកសាធារណៈមិនដឹងនៅឯណាការសាងមុំដល់ឈឺកុនហ្នឹងគេនកពតប្រៃហីដាក់ បាទក្លាសបែមាត់ទឹកនោះដែរបាទហើយដល់ពេលហើយមានបានកប់មានបានធំស្អុយស ਾਇ ភីពេញនោះបាទនេះធ្វើឲ្យបាត់បងអុកស៊ីហ្សែនក្នុងបរិយាកាសការប្រើថ្នាំគីមីឬក៏ថ្នាំសម្រាប់សត្វអិដ្ឋណាចឹងការប្រើប្រាស់ថ្នាំសម្រាប់សត្វអិដ្ឋឬក៏ថ្នាំគីមីបាទធ្វើឲ្យអុកស៊ីហ្សែននឹងបាត់បងដូចគ្នាណា យើងមិនបាច់ចាំដល់ថ្នាំគីមីថ្នាំសម្លាប់ស្ដាត់ហ្នឹងយើងមើលតែស្ប្រាយបាញ់ខ្លួនយើងមើលតែទឹកអប់បាញ់ខ្លួនណាមុនពេលបងប្អូនបាញ់បរិយាកាសនៅជុំវិញយើងបងប្អូនដកដង្ហើមទៅខ្យល់ហ្នឹងវាមានក្លិនបែបណាណាអត់មានអីទេមែនណាមើលទៅដូចស្រស់ស្រាយបអស់សុទ្ធដល់ពេលយើងបាញ់ស្ប្រាយយើងបាញ់ទឹកអប់ចេញទៅដែលវាសាយភាយនៅក្នុងជុំវិញបរិវេណជុំវិញយើងហ្នឹង តែយើងនឹងទទួលនូវលទ្ធផលបែបណាបាទហៀងដូចឈួលពេលខ្លះហៀងឈួលចំមោះបាទហៀងសឺតសឺតបាទអញ្ចឹងណាបង្ហាញថាអុកស៊ីសែននៅជុំវិញយើងនឹងត្រូវបានកាត់បន្ថយហើយណាត្រូវបានកាត់បន្ថយការប្រើប្រាស់អាពុធអាវុធយុទ្ធភណ្ឌបាទគ្រឿងសពាអាវុធបាញ់គ្នាធ្វើសង្គ្រាមផ្សំយុទ្ធបំាច់ដល់អាធំណាគាត់ណាតូចតូចណាផាវបាទដាក់តែមួយគ្រាប់ពីរគ្រាប់ពីងពੂੰងពីងពੂੰងទៅ បងប្អូនចាំមើលក្លិនណាធំក្លិនឈ្ង ium បាទអុកសែននេះណាយល់ទេចាំហេអិនតំណៈផូស៊ីលផ្សែងចេញពីរថយន្តឬក៏រោងចក្របាទយើងធ្លាប់ធ្វើដំណើរនៅតាមដងផ្លូវយើងដឹងហ្នឹងនៅពេលដែលក្អកស្ទះម្ដងម្ដងនៅពេលដែលយើងជួបរថយន្តដែលចាស់ចាស់ដែលចេញផ្សែងខ្លាំងបាទតើបងប្អូនដកដង្ហើមទៅស្រួលដូចមុនអត់ អត់អត់ស្រួលទេមែនទេអញ្ចឹងមានថាទាំងអស់ហ្នឹងឯងគឺជាកតាដែលបំលែងឬក៏ធ្វើឲ្យខ្ចាល់យើងលេងបោរសុតហ្នឹងរោងកាបំពល់ណារោងកាបំពល់បាទបាទនេះការចលសម្រាមដែលយើងអាចបានវិកខ្ចប់ត្រឹមត្រូវមែនទេបាទលាយគ្នាมันបានញែកណាប្រភេទដែលរលួយប្រភេទដែលកាយឆ្នៃកាត់ប្រភេទណាកាវជាប់ឬក៏សំណល់រឹងយាយអាចបានញែកបាទវាមានលក្ខណៈបែបនេះឯង តោះយកចូលទៅមួយទៀតគឺការបំពល់ដោយសូសំឡេងតើការបំពល់ដោយសូសំឡេងនឹងវាមានលក្ខណៈបែបណាណាការបំពល់ដោយសូសំឡេងគឺជាការរំខានអារម្មណ៍របស់មនុស្សដោយសូសំឡេងនេះនេះណាការរំខានអារម្មណ៍របស់មនុស្សដោយសូសំឡេងនេះនេះអញ្ចឹងយើងមើលនេះដោយសំឡេងយន្តហោះដោយសំឡេងរត់យន្តយានយន្តនៅលើវិថីបាទមានអារម្មណ៍ថាតានតឹងណា ណោះពេលដែលយើងឮសូណាបាទងូមើតើតើស្ដាប់អីបានទៅហឹងអើងកងមែនណាអញ្ចឹងមិនមែនថាប៉ណ្ណឹងទេសម្លេងរបស់មនុស្សការស្រែកហូកញ្ជ្រៀវរបស់មនុស្សនឹងក៏ធ្វើអររំខានក៏ធ្វើឲ្យមានការបំពុលឫសូសម្លេងនេះបាទអញ្ចឹងកត្តាអ្វីខ្លះដែលនាំឲ្យមានការបំពុលដោយសូសម្លេងពុទ្ធដឹកឲ្យមែនទេបាទគឺសម្លេងយិនយុន សម្លេងមីក្រូសំលេងធុងបាសឧបករណ៍បំពងសំលេងសំលេងហោកញ្ជ្រៀវរបស់មនុស្សបាទសំលេងដែលចេញមកពីគ្រឿងចាក់ណាចេញពីរោងចាក់ឧស្សាហកម្មឯផ្សេងផ្សេងបាទអញ្ចឹងទាំងអស់នេះដែលយើងចាត់ទុកថាជាការបំពល់សូសូសំលេងតោះអញ្ចឹងយើងនឹងចូលទៅចំណុចមួយទៀតយើងនឹងដល់ស្រទាប់អូសូនគឺជាអ្វីតោះអញ្ចឹងយើងចូលហើយណាយើងចូលដល់បរិឋានរបស់យើងហើយស្រទាប់អូសូនគឺជាអ្វី ស្រទាប់ O3 គឺជាសន្ទប់អ៊ូស្ម៉ាន់ពណ៌ខៀវខ្ចីដែលមានម៉ូលេគុលសំពីអាតូមអុកស៊ីសែន3ហើយមានរូបមន្តគីមី O3 ណាបាទអញ្ចឹងសន្ទប់ O3 គឺសំដៅទៅលើសន្ទប់ដែលអ៊ូស្ម៉ាន់ពណ៌ខៀវខ្ចីដែលវាការពៀនៅកម្ដៅឬក៏ពន្លឺព្រះអាទិត្យដែលចាំងមកលើផែន ផែនដីណាបាទនេះថាសន្ទតអូស៊ុនវាការពារមិនអោយកម្ដៅរបស់ព្រះអាទិត្យកម្មឫស្មីរបស់ព្រះអាទិត្យនឹងវាជៀសម្ដលផែនដីទាំងស្រុងទេណាតើបរិយាកាសគឺជាអ្វីបាទនេះយើងនិយាយពីបរិយាកាសម្ដងមែនណាបរិយាកាសគឺជាសន្ទតអូស្មាន់ជុំវិញផែនដីដែលមាននីតិជារបាំងការពារផែនដីពីរស្មីព្រះព្រះអាទិត្យណាដែលបរិយាកាសនឹងយើងចែកជា4សន្ទត ណាបាទបរិយាកាសយើងចែកចែងជា4ស្ទាប់អញ្ចឹងស្ទាប់ទី1គេហៅថាមណ្ឌលអាកាសរចលណាស្ទាប់ទី1នៃបរិយាកាសគេហៅថាបណ្ឌលអាកាសអាកាសចលអញ្ចឹងមណ្ឌលអាកាសរចលនេះគឺជាស្ទាប់នៃបរិយាកាសផែនដីដែលលាតសន្ធឹងពីផ្ទៃផែនដីរហូតដល់កម្ពស់11គីឡូម៉ែត្រពីផែនពីផែនដីណាបាទអញ្ចឹងវាលាតសន្ធឹងពីផ្ទៃផែនដីរហូតដល់កម្ពស់11គីឡូម៉ែត្រគេហៅថាមណ្ឌលអាកាសរចល ទី2គឺមណ្ឌលអាកាសស្ងប់ណាមណ្ឌលអាកាសស្ងប់មណ្ឌលអាកាសស្ងប់នេះគេគិតចាប់ពីមណ្ឌលអាកាសចលបន្តទៅណាជាសត្វនៃបរិយាកាសផែនដីដែលមានលាតសន្ធឹងបន្តពីមណ្ឌលអាកាសចលរហូតទៅដល់កម្ពុជា50គីឡូម៉ែត្រពីរផែនដីចាអនុ11គីឡូម៉ែត្រទៀតថែមទៅទៀតគ្រប់50គីឡូម៉ែត្រពីរផ្ទៃផែនដីគឺជាមណ្ឌលអាកាសអាកាសស្ងប់ណានឹងមានមណ្ឌលពីរទៀតគឺមណ្ឌលកណ្ដាលនិងមណ្ឌលកំ កំពដៅបាទណាមណ្ឌលកម្ដាលនឹងមណ្ឌលកម្ដៅចាតើបរិយាកាសមានសារៈសំខាន់យ៉ាងដូចម្ដេចខ្លះណាបរិយាកាសមានសារៈសំខាន់យ៉ាងដូចម្ដេចខ្លះបរិយាកាសមានសារៈសំខាន់ដូចជាអញ្ចឹងទី1គឺជួយទ្រតង់ជីវិតនៅលើផែនដីដោយផ្ដល់អ៊ូស្ម៉ាន់កាបូនិចសម្រាប់រុក្ខជាតិនិងអ៊ូស្ម៉ាន់អុកស៊ីសែនសម្រាប់មនុស្សបាទអញ្ចឹងរុក្ខជាតិ យើងដឹងហើយថាពេលថ្ងៃវាស្រូបយកអូស្មန်កាបូណេតហើយពេលយប់វាបញ្ចេញអូស្មန်កាបូណេតណាទី2ការពียផែនដីពីគ្រោះធ្នាក់នៃលំហខាងក្រៅដោយស្រូបយកកម្មរស្មីគ្រោះធ្នាក់និងការពียភីវរោះឲ្យជិះផុតពីអន្តបុលនៃកម្មរស្មីទាំងនោះបាទអញ្ចឹងបរិយាកាសមានសារៈសំខាន់ណាណាវាការពียมันឲ្យកម្មរស្មីនេះព្រះអតិតនឹងវាបានជះទាំងស្រុងមកដល់ផែនដីទេ ដើម្បីឲ្យការរស់នៅរបស់ជីវិតមនុស្សសត្វរុក្ខជាតិទាំងអស់នៅលើផែនដីនេះរស់នៅបានបានល្អប្រសើរអញ្ចឹងកាលណាបរិយាកាសឬក៏ស្បតអូសូននេះត្រូវបានធ្លុះធ្លាយមនុស្សសត្វរុក្ខជាតិនៅលើផែនដីនឹងរងការបំផ្លាញណាបាទហើយរងការបំផ្លាញយ៉ាងដូចម្តេចខ្លះប្អូននឹងដឹងនៅពេលបន្ទិចទៀតណាបាទតើអូស្មានផ្ទះកញ្ចក់គឺជាអ្វីអញ្ចឹងនៅពេលនេះយើងនឹងសិក្សាអំពីអូស្មានផ្ទះកញ្ចក់ណ៎អូស្មានផ្ទះកញ្ចក់ គឺជាអ៊ូស្មានដែលមាននៅក្នុងបរិយាកាសដែលកើតឡើងដោយធម្មជាតិបាទអញ្ចឹងអាកន្លែងសញ្ញាត្រង់ជ្រុកទាំងអស់នេះគឺជាភាសាអង់គ្លេសមិនតែដល់ពេលខ្ញុំយកមកថតវាបាត់អញ្ចឹងណាសំទោសតាមពិតអាហ្នឹងគ្រាន់គេដាក់ថា greenhouse បាទចាដូច្នេះអ៊ូស្មានទះកញ្ចក់ជាអ៊ូស្មានដែលមាននៅក្នុងបរិយាកាសដែលកើតឡើងដោយធម្មជាតិឬក៏ដោយសកម្មភាពរបស់មនុស្សហើយស្រូបយក បិញនឹងបញ្ចេញតាមជំហានរលកជាក់លាក់ក្នុងជំហានរលកនៃរំភៀយរស្មីកម្ដៅកំហោមអង្ហ្វ្រាដែលភាយចាញ់ពីផែនដីបរិយាកាសនឹងបពងបាទអញ្ចឹងអ៊ូស្មានផ្ទះកញ្ចក់នេះគឺជាប្រភេទអ៊ូស្មានមួយដែលបង្កើតឡើងដោយសារសកម្មភាពរបស់មនុស្សឬក៏ដោយដោយធម្មជាតិណាហើយវានឹងបានផ្សាយភាយនឹងធ្វើឲ្យសត្វអូសូនរបស់យើងនឹងសកម្មរីកនឹងស្ដើងហើយនឹងអាចធ្លុះជ្រុះធ្លាយ ចុះយើងមើលទាំងអស់គ្នាថាអ៊ូស្មានផ្ទះកញ្ចក់នឹងមានដូចជាអីណាបងអូនកុំច្រឡំថាអាផ្ទះដែលធ្វើពីកញ្ចក់អាគីាធំធំដែលគេធ្វើពីកញ្ចក់នឹងគេហៅថាអ៊ូស្មានផ្ទះកញ្ចក់ណាមិនមែនទេហ្នឹងគឺជាការយល់ច្រឡំហ្នឹងឯងបាទអ៊ូស្មានផ្ទះកញ្ចក់គឺយើងសម្ដៅទៅលើអ៊ូស្មានកាបូនិកណាឌីអាសូតមូណូអុកស៊ីតមេតានអូសូនវាសតតែជីអ៊ូស្មានផ្ទះកញ្ចក់ចំបងនៅក្នុងបរិយាកាសដែលបំផ្លាញសន្ទប់អូសូន ក្រៅពីនេះយើងមានឃើញនៅឧស្ម័នផ្ទះកញ្ចក់មួយចំនួនទៀតនៅក្នុងបរិយាកាសដែលបង្កើតឡើងដោយមនុស្សទាំងស្រុងដូចជាហាឡូកាបួរណាក្លរនិងបរមបាទណាក្លរនិងបរមបាទដូចជាអាស៊ីតសុលព្រិចអាស៊ីតក្លរិត្រិចអ៊ីដ្រូ플ូអរកាបួរ បាទហើយនឹងពែផ្លុយអរោកបួរជាដើមឃើញទេបាទអញ្ចឹងទាំងអស់នេះគឺជាអ៊ូស្មានផ្ទះកញ្ចក់ដែលមាននៅក្នុងសតវបាយ៉ាបាយ៉ាកាដែលឯកសារទាំងនេះខ្ញុំបានដកស្រង់ចេញពីសាធានក្រមប្រែព្រួលអកាសធិធណាដោយបោះពំដោយអគ្គលេខាធិការដ្ឋានក្រមពិក្សាអព្ភវឌ្ឍន៍នឹងក្រសួងបរដ្ឋក្នុងឆ្នាំ2017ណាខ្ញុំដកស្រង់ចេញមកពីគេទេបាទ តើកំណើនផោផ្ទះកញ្ចក់នៅលើអាកាសធាតុពិភពលោកប៉ះពាល់ទៅលើសុខភាពមនុស្សនិងសង្គមយ៉ាងដូចមិใดខ្លះណាបាទអញ្ចឹងការណាកើឧស្ម័នផ្ទះកញ្ចក់តើវានឹងធ្វើឲ្យប៉ះពាល់យ៉ាងដូចមិใดខ្លះបាទនេះបាទរូបភាពនេះបង្ហាញឲ្យបងប្អូនបានឃើញយ៉ាងច្បាស់ថាកុំច្រឡំផ្ទះកញ្ចក់ទាំងអស់នេះគឺជាឧស្ម័នផ្ទះកញ្ចក់ណាការគិតបែបនេះគឺខុសហើយអញ្ចឹងកំណើនឧស្ម័នផ្ទះកញ្ចក់វាធ្វើឲ្យប៉ះពាល់ដល់ការរស់នៅ ទៅលើមនុស្សសត្វនិងរុក្ខជាតិនៅលើផែនដីបាទទី1វាធ្វើឲ្យមានបំរែបំប្រួលអាកាសធាតុមកណាកាលណាមានកํานៅឧស្ម័នផ្ទះកញ្ចក់ទី1គឺធ្វើឲ្យមានបំរែបំប្រួលអាកាសធាតុដោយនៅពេលបច្ចុប្បន្នបងឃើញហើយអាកាសធាតុរបស់យើងអត់ទៀងទាត់ណាពេលខ្លះយើងជាកណាខាងឧតុនិយមក៏ជាកថា ដៅប្រាំងមកដល់ហើយកូនដៅប្រាំងណានឹងរាំងប៉ុន្តែនៅក្នុងចន្លោះហ្នឹងបែរជាយើងឃើញមានផ្្លៀងណាសូម្បីតែផ្្លៀងដោយសារអីដោយសារគ្រោះធម្មជាតិណាដោយសារខ្យល់ព្យុះបាទអញ្ចឹងយើងយើងរងខ្យល់ព្យុះមកវិញបាទអូខេវាប្រែប្រួលអញ្ចឹងអាខែវសាទៅជីអត់ផ្្លៀងខែកដៅទៅជីផ្្លៀងកំដៅកើនឡើងឃើញណាអាកាសធាតុប្រែប្រួលអត់ទៀងទាត់ជួនកាលនៅខែកដៅបែរជាចុះត្រជាក់រហូតទៅដល់ 13 14អង្សាក៏មានឃើញណាបាទនេះវាប្រែប្រែព្រួយអកាសធានទី2ថែដីឡើងកម្ដៅកម្ដៅក្តៅរហូតដល់40ទៅដល់50អង្សាដែលធ្វើឲ្យមានមនុស្សស្លាប់ណាដូចនៅប្រទេសឥណ្ឌាចិត្តធ្វើឲ្យរដូវមិនទៀងទាត់ណារដូវក្តៅអោសបន្លាយវែងបាទអញ្ចឹងយើងឃើញរដូវក្តៅវាអោសបន្លាយរហូតមកដល់ខែ7ណាបាទ តបាយយើងយើងជំនាំតាមប្របិន័យរបស់យើងណាជំនាញមឡគេថាពិសាកដើមឆ្នាំអាខ្មែរតែចំណាំជួសស្រ័យជំការឃើញណាអញ្ចឹងតាពិសាកមកគឺមានទឹកមានយើងអាចធ្វើស្រ័យជំការចាប់ដើមជួសរោះប៉ុន្តែទៅពេលបច្ចុប្បន្នខែពិសាកមកមើលដីប្រេះកហើយឃើញណាចឹងរដូវកដៅអោសបន្លាយណារដូវលេងទៀងទាត់ទៀតហើយធ្វើឲ្យប៉ះពាល់ដល់ស្បែកស្បែកយើងចាប់ដើមមានកន្ទួលរមាស់ ចាប់ដើមមានជំងឺសារស្បែកណាអាលែកស៊ីស្បែកបាទនេះដោយសារតើអ៊ូស្មានទេកញ្ចក់พบ판데이ត្រូវបានដុតបំផ្លាញបាទ판데이ទាំងមូលនឹងរងការដុតបំផ្លាញដោយដូចយើងតែងទៅលើថាភ្លើងចេះកាឃើញណាអញ្ចឹងការណាស្តតអូโซនស្ដាងធ្លុះធ្លាយកម្ដៅ판데이កម្ដៅព្រះអាទិត្យណាកម្មឫស្មីស្វាយអ៊ុលត្រាវានឹងចាក់ ជះជះមកដល់ផែនដីយើង100%ដែលកម្ដៅទាំងអស់នឹងធ្វើឲ្យអវ័យអវ័យទាំងអស់នៅលើភពផែនដីនេះត្រូវបានបំផ្លាញណាត្រូវបានបំផ្លាញបើមិនជាសត់អូសូនប្រហោងឬធ្លុះធ្លាយតើវានឹងជះអន្តរពលយ៉ាងដូចម្ដេចដល់ជីវិតលីនីលើផែនដីបាទអញ្ចឹងនេះយើងចូលមកណាបាទណាបើមិនបើសត់អូសូនធ្លុះធ្លាយឬក៏ប្រហោងតើវាជះអន្តរពលយ៉ាងដូចម្ដេចដល់ជីវិតលីនីនៅលើផែនដី បាទនេះយើងមើលណាប្រភេទដៃយើងដែលមិនតន់រងការដុតបំផ្លាញណាបាទអញ្ចឹងបើសិនជាសតពអូសូនប្រ ਹਾ ងឬធ្លុះធ្លីវានឹងចេះអិលពុលដូចជាទី1រុក្ខជាតិនឹងដំណាំផ្សេងៗត្រូវបានជ្រុះស្លឹកនិងបណ្ដាលឲ្យថយចុះក្នុងការធ្វើរកស្មីសម្យកនឹងស្រូបយកជីវទឹកណាអញ្ចឹងវាបាត់បងស្លឹកអស់ហើយនឹងបាត់បងអាសាធិបបៃតងណា ចាពួកបៃតងនឹងគឺសារៈសំខាន់ណាស់ມັນថាស្មៅມັນថារុកជាតិណដើមតូចដើមធំម្នាទេឲ្យតែបៃតងជួយចុច Subscribe ឬ Channel ខ្ញុំមកនេះកាត់បន្ថយឲ្យវាស្ទប់កម្ដៅពីព្រះអាទិត្យម្ដងតាមដៃបាទអញ្ចឹងបានគេគេឲ្យយើងព្យាយាមដើមដើមឈើឲ្យបានច្រើនណាដើម្បីឲ្យវាជួយធ្វើរះស្មៃសម្យោគតុបនិងស្រូបយកកម្ដៅពីព្រះអាទិត្យទាំងអស់ហ្នឹងបាទបន្តែយើងអត់ទេយើងបដូនឹងយើងបដូ វាយើងលេងសូស្រឡាញ់ហើយផ្ទះណាទុកស្មៅច្រើនស្ដុកចាក់បេតុងបាទបេតុងនឹងសូកើកំដៅអត់កំដៅកើណាដើរជាន់បេតុងក្តៅខែក្តៅផងអូចង់រលាកជើងដល់ពេលយើងដើរជាន់ស្មៅសូទៅរលាកអត់រលាកទេណាតិចអាចបន្ថយនៅផលិតផលកសិកម្មជាច្រើនមុខដែលជាអាហារគ្រប់កងដល់មនុស្សអញ្ចឹងការណាស្ត op អូសូនស្រុះធ្លី គំដៅជិះមក100%ណាដំណាំកសិកម្មទាំងអស់ມັນខូចមែនណាມັນខូចយើងធ្វើអីកើតដីស្ងួតហួតហែងទៅដំណាំតាមិនអីកើតនេះវានឹងកាត់បន្ថយដំណាំទាំងអស់ហ្នឹងហើយណាបំផ្លាញមីក្រូរុក្ខជាតិនិងរុក្ខជាតិប្លង់តងដែលជាអាហារសំមុតធ្វើឲ្យប៉ដិមាត្រីថយចុះយ៉ាងច្រើននៅលើពិភពលោកបាទអូខេណាវាទៅបំផ្លាញដល់រុក្ខជាតិប្លង់តងដែលជាប្រព័ន្ធនៃការត្រូតងដល់អឺ អស្ឋតិធិណាបាទប្រជាជននៅលើពិភពលោកអាចនឹងរងគ្រោះធ្ងន់ដោយកើតជំងឺមហាជំងឺមហារិកស្បែកហើយនឹងជំងឺភ្នែកក្តៅខ្លាំងបាទភ្នែកយើងចាប់ផ្ដើមមានបញ្ហាមើល lens មិនឃើញមើល lens ច្បាស់ណាត្រូវជាសវាងត្រូវជាលងឹតណាបាទមានជំងឺខ្សោយស្បែកអាចកើតទៅជាជំងឺមហាមហារិកបាទអាចធ្វើឲ្យមានការប្រែប្រួលឬក៏បំផ្លាញសែនបន្តបួ DNA ឃើញបំផ្លាញសែនបន្តពុជទៅទៀតអញ្ចឹងមិនមែនធម្មតាទេណាគឺខ្លាំងមែនតើការណាកម្ដៅកាន់តែខ្លាំងធ្វើឲ្យជីវិតទាំងអស់នៅលើផែនដីវិនិចសាបសូនណានិងធ្វើឲ្យជីវិតទាំងអស់នៅលើផែនដីវិនិចសាបសូនបាទអញ្ចឹងយើងត្រូវងាកមកគិតទាំងអស់គ្នាថាអូកាណាស្ទប់អូសូនទូលធ្លាយមនុស្សទាំងអស់នៅលើផែនដីគឺអត់មានដំណាម្នាក់អាចរួចខ្លួនទេណានិងត្រូវដុតបំផ្លាញទាំងអស់ បាទផែនដីទឹកមូលនឹងត្រូវឆេះខ្ទេចអត់អញ្ចឹងយើងត្រូវធ្វើម៉េចយើងត្រូវធ្វើម៉េចយើងត្រូវជះថែរក្សានឹងការពីធ្វើយ៉ាងណាឲ្យមានសុខជាតីបៃតងឲ្យបានច្រើនណាបាទកុំកិត្តហាងផែនដីនេះសម្រាប់ប្រទេសនេះសម្រាប់ប្រទេសនោះទុកឲ្យតែប្រទេសគេរីចម្រើនអភិវឌ្ឍគេការពីទៅបានណាយើងក្រីក្រអីមិនបាច់ទេបាទទេណាតែទលាយតែខូចកន្លែងណាមួយហើយគឺទៅទាំងអោះណាទាំងអននេះមានណារុយផុតទេពីដំបូងឡើយយើងឃើញនៅឥណ្ឌាជួបនៅឥណ្ឌាកម្ពុជាយើងអត់អីទេ ណាបាទយើងលើស0ដីឆេះខ្លោចខ្ទេចអស់ហើយដើមឈើរោគឈាមកូនក្មេងລະបော့ស្បែកចុះទឹកទឹកកៅស្លាប់មនុស្សធំធំផ្សាត់ដល់លើពេលឥឡូវមកដល់កម្ពុជាដែរណាយើងស្គាល់ហើយរោគឈាមសេតនហាភិបដល់40 41អង្សាយើងស្គាល់ហើយឃើញណាបាទអញ្ចឹងមានថាមិនមែន ជាការការពីរបស់ប្រទេសរិចចម្ការអាភិវឌ្ឍន៍ប្រទេសណាក៏ដោយក៏ត្រូវមានទួលនីតិភេរកិច្ចក្នុងការអភិរក្សនិងထែរសាការពារទាំងអស់គ្នាដែរត្រូវស្រឡាញ់នៅធនធានធម្មជាតិពិសេសគឺរុក្ខជាតិពោះបៃតងណាតើកត្តាអ្វីដែលនាំឲ្យមានការកើនឡើងនៃកម្ដៅផែនដីតោះឥឡូវយើងមកមើលទាំងអស់គ្នាតើមូលដ្ឋានកត្តាអីដែលធ្វើឲ្យកម្ដៅនៃភពផែនដីយើងសពថ្ងៃនេះកើនឡើងណាទី1គឺដោយសារអូស្ម័នផ្ទះកញ្ចក់ បាទជាអ៊ូស្មានផ្ទះកញ្ចក់នឹងវាជាប្រភពចម្បងដែលធ្វើឲ្យកម្ដៅផែនដីកើនឡើងបាទមិនមែនផ្ទះកញ្ចក់ទេណាសូមបញ្ជាក់ឲ្យបញ្ជាក់ទៅទៀតហាមិនមែនផ្ទះកញ្ចក់ទេគឺជាអ៊ូស្មានផ្ទះកញ្ចក់ដែលមានដូចជាអ៊ូស្មានកាបូនិក d អរ0ម ونو អុកស៊ីតមេតានអូសូនក្លរ៉ូផ្លូអូរូកាបូនបាទនិងអ៊ូស្មានទីច្រើនទៀតដែលអ៊ូស្មានទាំងអស់នេះ វីរិញស្រោបយកកម្មរស្មីអង្ប្រាមួយភៀកដែលចេញពីផែនដីហើយបញ្ចេញកម្ដៅធ្វើឲ្យប៉ារិយាកាសផែនដីរបស់យើងឡើងកម្ដៅទី2កំណានឆាប់រហ័សនៃការអភិវឌ្ឍទីក្រុងអញ្ចឹងកាលណាទីក្រុងអភិវឌ្ឍឆាប់រហ័សការរីករាលដាលនៃទីក្រុងធ្វើឲ្យរុក្ខជាតិដែលនៅជុំវិញនឹងត្រូវបានផ្ដួលរំលំត្រូវបានកាត់ចោល ណាហើយជួសមកវិញនៅសំណងអាគីខ្ពស់ៗនៅផ្លូវបេតុងណានៅរោងចាក់សហគ្រាសអានិសុធាអាចធ្វើឲ្យកម្ដៅផែនដីយើងកើនអត់កើនឃើញទេកើនកំណើនានានៃការប្រើប្រាស់ថាមពលនិងអន្តរជាតិដែលមានសារធាតុពលបាទអញ្ចឹងបាទគេមិនដាប្រទេសមួយចំនួនសប្តាហ៍ថ្ងៃគេព្យាយាមកាត់បន្ថយការប្រើប្រាស់សាំង គ َي ងៀកមកប្រើធាមពលព្រះអាទិត្យវិញណាគ َي ងៀកមកប្រើធាមពលព្រះអាទិត្យវិញដើម្បីជំនួសនៅអូស្មានទាំងអស់ហ្នឹងដែលវាជាប្រភពនៃការធ្វើឲ្យបំផ្លាញស្ទាប់អូសូននឹងធ្វើឲ្យកម្ដៅផែនដីកើនកាន់ឡើងកំណើនៃឧស្សាហកម្មគ្រឿងចាក់និងគ្រឿងយន្តបាទអញ្ចឹងយើងសព្ងាយយើងអាចដូចមុននេះណាពីមុនធ្វើស្រែយន្តការដោយកម្លាំងគោក្បបីនិងកម្លាំងរបស់មុននោះសុទ្ធសាធតែពេលបច្ចុប្បន្នយើងយកគ្រឿងចាក់មកជំនួស ពីមុនមួយហិកតាណាស្រែមួយហិកតាធ្វើរយៈពេល1រដូវដូចគ្នាណាបាទវាមកហិកតាប្រើពេលមួយខែណាស៊ី chnul ជួលប្រវះដៃគ្នាផងដកផងស្ទូងផងតម្រុំហើយតែបច្ចុប្បន្ន5ហិកតាទៅ10ហិកតាគេធ្វើតែមួយថ្ងៃទេណាគេយកគ្រឿងចាក់មកអញ្ចឹងបន្តែយើងកំភ្លេចថាគ្រឿងចាក់ទាំងអស់នេះវាបានបញ្ចេញនូអូស្មាន់កាប៊ុននិចចេញតាមរយៈផ្សែងនៃចិផេះរបស់វាចេញតាមរយៈ កម្ដៅនៃម៉ាស៊ីនរបស់វាណាធ្វើឲ្យប៉ារាយការយើងត្រូវបានបុតបំលែងពិសេសធ្វើឲ្យកម្ដៅនៃកម្ដៅនៅលើផែនដីកើនឡើងការចាក់កាកសំណល់នឹងទឹកសម្អុយចេញពីកេរឋានណាភ្លើងឆេះព្រៃដែលនាំឲ្យបាត់បង់រុក្ខជាតិបៃតងអញ្ចឹងបញ្ជាក់ហើយបញ្ជាក់ទៀតថារុក្ខជាតិបៃតងសំខាន់ណាស់សម្រាប់បរិស្ថានសម្រាប់ប៉ារាយការ កាលណាមានរោគជាតបៃតងវានឹងធ្វើរយៈស្មីសម្យកវានឹងស្រោបយកអ៊ូស្ម៉ាន់កាប៊ុនេកនឹងតុបនៅកម្មរយៈស្មីព្រះត្តិតជះមកលើផែនដីទាំងស្រុងកាលណាបាត់នៅរោគជាតបៃតងកម្ដៅនៅលើផែនដីនឹងជះមកដល់ផ្ទៃផែនដីទាំងទាំងស្រុងណាការកັບឆ្កាប្រយយុដីดำនាំនាមនឹងធ្វើឲ្យបាត់រោគជាតបៃតងការប្រើប្រាស់ធម្មបុលអកិសនីខ្លាំង បាទប្រើម៉ាស៊ីនត្រជាម៉ាស៊ីនបោកខោអាវម៉ាស៊ីនបោកអ៊ុតបាទច្រើនណាច្រើនដែលយើងប្រើយើងទាញយកតាមពលអគិសនីនឹងខាងអញ្ចឹងយើងត្រូវងាកមកប្រើតាមពលអគិសនីដែលបំរើដោយតាមពលព្រះត្តិតណាឬក៏ដោយប្រព័ន្ធគេហៅថាវារីអគិសនីណាដាក់ដោយទឹកវិញណាយើងជាយាមណាជាយាមទិគមកំប្រើអាប្រេង បាទអូស្ម័នអិនធ្នះការចរាចរណ៍នៅលើផ្លូវកាន់តែមិនមានញឹកបញ្ចេញផ្សាយអពលកាន់តែកាន់តែច្រើនណាយើងសាក់គិតទាំងអស់គ្នាមូតូក៏ដោយយានយន្តក៏ដោយកាលណាយើងបើកបေါ်នៅលើផ្លូវរៀបដែលមិនកក់ស្ទះអញ្ចឹងកម្លាំងរបស់វារត់ទៅថេមែនទេកម្លាំងរបស់វារត់ទៅថេកម្ដៅនៃម៉ាស៊ីនរបស់យើងវាអាចបានក្តៅខ្លាំងនេះប៉ុន្តែនៅពេលដែលកក់ស្ទះណាយើងត្រូវអប frang អមយ៉ាយើងប្រឡែងយើងជន់ frang យើងប្រឡែងយើងដាក់លេខយើងសាងលេខយើងដោះលេខម៉ាស៊ីននៅរោនៅក្តៅនៅនោះណាកំដៅងុំនៅនោះណាពិសេសគឺផ្សែងណាចិញ្ចពីយានយន្តទាំងអស់ហ្នឹងបាទផ្សែងចិញ្ចមកខ្មៅដែលធ្វើឲ្យបច្យ៉ាកាសត្រូវបានបំផ្លាញណាខ្យល់លែងបរិសុទ្ធ Osman Metan ដែលបានមកពីការចិញ្ចឹមសัตว์ពិសហាការជីកយកអន្តរៈភូស៊ីលដែលធ្វើក្នុងការធ្វើស្រូវក្នុងស្រែដែលមានទឹកជីវประจําកន្លែងចាក់កាក់សំណល់និងសំណល់សំអុយពីព្រះបាយណាការអនុវត្តច្បាប់បដិឋាននៅមានភាពទូររលងទៅឡើយបាទអញ្ចឹងចំណុចទាំងអស់នេះហើយដែលជាប្រភពនៃការដែលធ្វើឲ្យកម្ដៅនៅក្នុងផែនដីមានការកើនកើនឡើង តើយើងត្រូវធ្វើដូចម្តេចដើម្បីការពារការកើនឡើងយ៉ាងឆាប់រហ័សនៃកម្ដៅផែនដីអញ្ចឹងយើងត្រូវធ្វើម៉េចដើម្បីការពារកម្ដៅឆាប់រហ័សនៃកម្ដៅផែនដីទី1កាត់បន្ថយការប្រើប្រាស់អនធនៈពោស៊ីលជំនួសដោយថាមពលព្រះអាទិត្យណាជំនួសដោយថាមពលព្រះអាទិត្យទី2ការប្រើប្រាស់ថាមពលព្រះអាទិត្យ ទឹកនឹងខ្យល់ដើម្បីកាត់បន្ថយការប្រើប្រាស់អានធេណភូស៊ីលឃើញណាអញ្ចឹងកាត់បន្ថយវាមានច្រើនយ៉ាងណាទីមួយកាត់បន្ថយការប្រើអញ្ចឹងយានយន្តដែលផលិតមកគឺឈប់ប្រាអានធេណទាំងអស់យើងងាកមកប្រើថាមពលប្លឺព្រះទឹកវិញណាមួយទៀតកាត់បន្ថយឧទាហរណ៍ដោយចូលទីក្រុងបើយើងបើកឲ្យរົດយន្តទាំងអស់ណាມັນថាធន់តូចធន់ធំ ឬម៉ូតូឬក៏រថយន្តយើងឲ្យចូលទាំងអស់កาะស្ទះធ្វើឲ្យកម្ដៅឬក៏ប្រការបំពុលកាន់តែខ្លាំងអញ្ចឹងយើងបដូរវិញមិនអនុញ្ញាតឲ្យចូលយឺតកំណត់នៅក្នុងដែនណាមួយឲ្យយើងមានរថយន្តក្រុងសម្រាប់តរាចរមែនទេបាទដូចនៅក្នុងប្រទេសយើងដែលយើងកំពុងតែធ្វើអញ្ចឹងយើងស្រួលដើម្បីកុំឲ្យមានការកកស្ទះនៅក្នុងទីក្រុងបាទហើយតម្លៃសំរុំដែលយើងអាចទទួលបានទាំងអស់គ្នា និយាយអត់ចាំបាច់ប្រើរថយន្តឬកយានយន្តតខ្លួនរបស់យើងដឹងទៅដល់ម៉ោងយើងឡើងរថយន្តក្រុងណាយើងទៅធ្វើការយើងទៅសិក្សាឬក៏ទៅបំពេញកិច្ចការងារអីផ្សេងៗបាទអញ្ចឹងយើងកាត់បន្ថយការប្រើអញ្ចឹងកាត់បន្ថយការជិះរថយន្តយានយន្តដោយងាកមកការជិះកង់ឬធ្វើដំណើរកតាមជើងវិញបាទអញ្ចឹងយើងវិលត្រឡប់ពីដើមវិញបាទចង្ងាយម៉មៗបាច់ចាំជិះម៉ូតូអីយើងដើរទៅ ក៏មកទៅផ្លាស់គោក៏ជិះម៉ូតូដែរណាទៅជិះណោមក៏ជិះម៉ូតូទៅដែរបាទយើងត្រូវគិតវិផលប៉ះពាល់ទាំងអស់ហ្នឹងកាត់បន្ថយការប្រើប្រាស់គ្រឿងចាក់ផ្សេងៗបាទនេះតាតូនការធ្វើកសិកម្មធ្វើអីណាបាទកាត់បន្ថយការប្រើប្រាស់គ្រឿងចាក់យើងងាកមកប្រើគោក្បីងាកមកប្រើអីវិញ គ្រប់គ្រងចាក់វាបានបំផ្លាញបរិយាកាសយើងខ្លាំងណាស់ណាបានការចាត់វិធានការតឹងរ៉ឹងក្នុងការគ្រប់គ្រងកាស umnol យើងឈប់ឲ្យមានការបោះចោលកាស umnol ទីផ្ដាសដោយដែលរដ្ឋបាលយើងបង្កើតឲ្យមានកម្មវិធីប្រឡងម្ជែងទីក្រុងស្អាតឃើញណាចេះការប្រឡងម្ជែងទីក្រុងស្អាតធ្វើឲ្យទីក្រុងនីមួយៗរៀបចំគ្រប់គ្រងលើកាស umnol ទាំងអស់រៀបចំ ការអវិរៈក៏ដូចជារៀបចំឲ្យមានបរិស្ថានស្អះស្អាយស្អះស្អាតស្អះបៃតងណាបាទនៅក្នុងសហគមន៍នៅក្នុងក្រុងរបស់ខ្លួនក្នុងខេត្តរបស់ខ្លួនឃើញណាពិសេសគឺការអនុវត្តច្បាប់ឬក៏ការកំណត់ច្បាប់ដោយគ្រប់គ្រងទៅលើបុគ្គលដែលមិនបានទទួលដាក់នឹងវិជ្ជាបទៅលើការសំណល់បានត្រឹមត្រូវបាទអញ្ចឹងទៅត្រុក អនុវត្តច្បាប់ឲ្យបានតឹងរឹងទៅលើបុគ្គលដែលគាត់មិនបានគោរពនិងមិនបានវិជ្ជប់ទុកដាក់នៅកាកសម្ដងគាត់បានត្រឹមត្រូវត្រូវការពៀព្រៃឈើដែលមានស្រាប់និងដាំបន្ថែមឲ្យបានច្រើនណាអញ្ចឹងព្រៃឈើដែលនៅសល់យើងត្រូវអភិរក្សយើងត្រូវការពៀបន្ថែមហើយពិសេសគឺត្រូវដាំឡើងវិញណាចម្ពោះអអ្វីដែលបាត់បង់ណាចម្ពោះដាំឈើដែលបាត់បង់យើងត្រូវដាំជួសឡើងវិញហើយអអ្វីដែលនៅសល់យើងត្រូវតែអភិរក្សនិងការពៀបន្ថែមឲ្យបានតឹងរឹង តើយើងមានវិធីនានាយ៉ាងដូចដេចដើម្បីការពារឲ្យផែនដីយើងនៅមានភាពស្រស់បំប្រុងជានិច្ចនរតើយើងការពារឲ្យវានៅស្រស់បៃតងស្រស់បំប្រុងជានិច្ចនរតើយើងត្រូវធ្វើដូចម្ដេចបានករណីផែនដីរបស់យើងអញ្ចឹងដើម្បីអោយបាក់ឋាននៅស្រស់បំប្រុងជានិច្ចនរយើងត្រូវទី1គឺកាត់បន្ថយអុសស្ម័នផ្ទះកញ្ចក់អញ្ចឹងដើម្បីកាត់បន្ថយអុសស្ម័នផ្ទះកញ្ចក់យើងត្រូវធ្វើម៉េច បាទគឺតកតនតនការបូឌីអុកស៊ីតកាបូនិកមេតានក្លរ៉ូ플ូអូរ៉ូកាបូនដែលវាជាអូស្ម័នផ្ទះកញ្ចក់ដ៏សំខាន់ក្នុងការស្រូបយកកាមរៈស្មីក្រហមអាំងប្រាពីព្រះអាទិត្យបាទណាអញ្ចឹងយើងងាកទៅប្រើប្រាស់តាមពុលផ្សេងៗចំនួនវិញទី2ទប់ស្កាត់ឲ្យបានការកាប់អំឡាញប្រេឈើចំនួនដោយការដាំដំឈើឡើងវិញ ទី3កាត់បន្ថយការប្រើប្រាស់យានយន្តទៅចាក់យានយន្តដោយការធ្វើដំណើរតាមរយៈថ្មើរជើងឬក៏ដោយកង់វិញទី4ត្រូវអប់រំមនុស្សទាំងអស់ឲ្យចេះឆ្លឡាញនឹងការពីបរិស្ថានដូច្នេះមិនដោះស្មារតីគ្រប់មនុស្សទាំងអស់ឲ្យឆ្លឡាញបរិស្ថានកុំងៀកទៅដើមឈើទៅដាយទៅចេះកាច់ហោះកាប់ប៉ាត់ចៅណាឲ្យចេះឆ្លឡាញចេះការពីបាទ ធ្វើឲ្យមានតល្យភាពចំនួនមនុស្សសរុបនៅលើពិភពលោកអញ្ចឹងធ្វើម៉េចការពាកំឲ្យកំណើនមនុស្សនៅលើពិភពលោកនឹងកើនឡើងខ្លាំងអញ្ចឹងកាលណាកើនឡើងខ្លាំងជីកំហុកណាយើងត្រូវជួបនឹងបញ្ហាជាច្រើនណាយើងជួបនឹងបញ្ហាជាច្រើនអញ្ចឹងជួបបញ្ហាខ្លះយើងនឹងបន្តនៅក្នុងមេរៀនបន្ទាប់ដើម្បីបញ្ចប់នៅក្នុងមេរៀនធ្នាក់ទី12របស់យើងបាទនិយាយពីពលរដ្ឋពិភពលោកទី5 កាត់បន្ថយការប្រើប្រាស់ជីគីមីនិងថ្នាំសម្លាប់សត្វល្អិតដោយងាកទៅប្រើជីកំប៉ុសច្រើនវិញឬក៏ជីធម្មជាតិវិញបាទទាំងជីកំប៉ុសឬជីធម្មជាតិដែលយើងកំពុងតែផ្សព្វផ្សាយឬក៏យើងអាចធ្វើដោយខ្លួនឯងបានណាដោយវិធីងាយៗសាមញ្ញៗបាទដូចជាយើងកន្តៀនខែតដូចជាកាក់សំណោបផ្ទះបាយដូចជាអ្វីដែលវាអាច ពុកភុយបានយើងយកទៅដាក់នៅក្នុងរោងយើងមានដំបូលមានអីប្រក់ត្រឹមត្រូវមានដងដោបတ်គ្រប់បាទធ្វើម៉េចឲ្យសាធិទាំងអស់នឹងវាអាចពុកភុយហើយយើងយកទៅដាក់ប្រើចំនួនឲ្យជីកីមីវិញຕົកដាក់សម្រាមនិងញែកសម្រាមព្រមទាំងការកែឆ្នៃសម្រាមដើម្បីកាត់បន្ថយការសំណល់ចេះឲ្យវិញដែលយើងអាចយកទៅកែឆ្នៃបានយើងຕົកដាក់មួយដុំ មួយកន្លែងហើយដែលយើងមិនអាចយកតកែច្នៃបានយើងត្រូវញែកវាកាក់សំណល់រឹងទុនស្ងួតសើមបាទអញ្ចឹងយើងត្រូវញែកវាឲ្យដាច់ការពៀកំអួយមានភ្លើងចេះប្រៃណាយើងត្រូវធ្វើិច្ចការពៀកំអួយមានភ្លើងចេះប្រៃកាលណាមានភ្លើងចេះប្រៃរុកជាតិបៃតងទាំងអស់នឹងត្រូវបានបំផ្លាញបាទតោះអញ្ចឹងមេរៀនរបស់យើង មេរៀនរបស់យើងត្រូវបានបញ្ចប់ហើយលោកគ្រូកសុំអរគុណសម្រាប់ការចំណាយពេលវេលាដើម្បីតាមដានការបកស្រាយខ្លឹមសារមេរៀនតាំងពីដើមរហូតដល់ចប់សូមអរគុណ